អ្នកស្រុកមេសាងណាអ្នកស្រុកមេសាងសិតតែអ្នកសុំទានណាអ្នកស្រុកមេសាងសិតតែចោលណាចោលចោលអីភាគច្រើនសិតតែមកពីមេសាងណាហើយអ្នកសុំទានភាគច្រើនក៏សិតតែមកពីមេសាងដែរ OK ជំរាបសួរបងប្អូនបាទហ្នឹងហើយជាធម្មតាមិនថាខ្ញុំមិនថាបងប្អូនបាទទៅនៅពេលដែលយើងធ្វើដំណើរទៅឆ្ងាយឆ្ងាយបាទចេញពីខេត្តយើងនេះណាបាទឧទាហរណ៍ថាទៅខេត្តផ្សេងឧទាហរណ៍យើងទៅភ្នំពេញបាទជាធម្មតានៅពេលយើងស្គាល់បាទសួរនាំគ្នាដំបូងដំបូងបាទគេតាអ៊ំពូមីងបងប្អូនមិត្តភ័ក្តិអីមកគាត់តែងសួរជួបគ្នាដំបូងណាសួរតាយើងមកពីខេត្តណាបាទឧទាហរណ៍ថាអូនឯងមកពីខេត្តណាឧទាហរណ៍ខ្ញុំមកពីខេត្តពីវែងអញ្ចឹងណាអឺពីវែងអញ្ចឹងគាត់សួរទៀតសួរថាអឺពីវែងស្រុកអី OK អញ្ចឹងឧទាហរណ៍ថាបងប្អូនក៏ដូចខ្ញុំឆ្លើយទៀតខ្ញុំមកពីស្រុកមេសាងហើយជាធម្មតាគាត់ថាស្រុកមេសាងហ្នឹងឮគេថាសបោចោសបោចោក្មួយអឺស្រុកមេសាងឬសបោចោក្មួយអញ្ចេះចេះចេះចោអញ្ចឹងបងប្អូនហើយខ្លះទៀតហើយមួយទៀតឬសបោអ្នកសុំទានណាក្មួយហើយជាធម្មតាយើងជាអ្នកស្រុកមេសាងអ្នកខេត្តព្រៃវែងអ្នកស្រុកមេសាងដល់ពេលទៅណាទៅណីទៅណែទៅណោះអីជាធម្មតាគេសួរអញ្ចឹងបើអារម្មណ៍ពិតយើងតែងតែមានការអន់ចិត្តបាទថ្នាក់ចិត្តរៀងអន់ចិត្តនេះអារម្មណ៍ពិតណាមិនថាខ្ញុំមិនថាបងប្អូនបាទអ៊ំពូមីងអីណាទេគឺធម្មតាតែគេគេនិយាយអញ្ចឹងគេសួរអញ្ចឹងថាអញ្ចឹងយើងអន់ចិត្តទេព្រោះយើងអ្នកស្រុកមេសាងខេត្តព្រៃវែងបាទហ្នឹងហើយអឺហ្នឹងហើយដោយសារតែការល្បីតតគ្នាថាអញ្ចេះថាអញ្ចោះអញ្ចឹងណាបងប្អូនបាទហ្នឹងហើយជាធម្មតារឿងរឿងដែលអាក្រក់បាទរឿងអាក្រក់រឿងអវិជ្ជមានហ្នឹងគឺធម្មតាល្បីលឿនណាបាទល្បីលឿនណាហ្នឹងហើយមិនថារឿងអីធ្វើអីភាគច្រើននៅសង្គមយើងណាបាទឲ្យតែរឿងដែលមិនល្អហ្នឹងគឺល្បីលឿនណាបាទអឺតាមពិតទៅរឿងចោលបាទចោលលួចប្លន់អីហ្នឹងគឺវាកើតឡើងត្នេះត្នោះមិនថាខេត្តណាមិនថាស្រុកណាទេបាទតែងតែមានហ្នឹងបាទគាត់ថាមានរឿងមានតិចរឿងមានច្រើនអីណាបងប្អូនបាទហ្នឹងហើយជាតែងតែមានបាទដល់ពេលគេល្បីគេដាក់កំហុសតែស្រុកមេសាងខេត្តវែងហើយអ្នកសុំទានក៏ដូចគ្នាដែរបងប្អូនអ្នកសុំទានជាធម្មតាអឺដល់ពេលគេល្បីល្បីថាស្រុកមេសាងអ្នកសុំទានអញ្ចឹងទៅអ្នកសុំទានមើមគាត់នេះហ្មងគាត់ឆ្លើយដាក់ហ្មងឆ្លើយដាក់មកពីមេសាងមកពីមេសាងអឺជាបទពិសោធន៍ជាក់ស្ដែងខ្ញុំអឺធ្លាប់បាទខ្ញុំធ្លាប់ម្ដងអឺកាលនោះនៅភ្នំពេញខ្ញុំហូបអីនៅកោះពេជ្រហូបហូបហូបទៅគាត់មកសុំអីចឹងណាបងប្អូនគាត់អ្នកសុំអីចឹងទៅហើយខ្ញុំក៏ធ្វើសួរលេងចេះចុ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 ះសួរទៅគាត់ថាគាត់នៅព្រៃវែងនៅស្រុកមេសាងដល់ពេលខ្ញុំទៅជីកសួរមេសាងនៅម្ដុំណាម្ដុំណាចេះចុះចុះសួរចុះសួរឡើងអីចឹងណានៅឃុំណានៅភូមិណាចឡើងឡើងគាត់ដាក់ទៅបាត់គាត់លែងហ៊ានឆ្លើយលែងហ៊ាននេះទៀតគាត់ហ៊ាននៅក្បែរលែងហ៊ានក្បែរ OK ហ្នឹងហើយហ្នឹងរឿងបែបហ្នឹងបងប្អូនបាទហ្នឹងហើយ OK អញ្ចឹងមានប៉ុណ្ណឹងបងប្អូនគាត់និយាយលេងបាទគាត់នៅឃើញហ្នឹងហើយគាត់ថាយើងនៅមានរឿងជជែកច្រើនពេកច្រើនទៀតប៉ុន្តែខ្ញុំអត់ទាន់បាននិយាយនិយាយតែប៉ុណ្ណឹងសោះនិយាយតែគេល្បីណាល្បីជាធម្មតាល្បីតែរឿងអវិជ្ជមាននេះហ្នឹងហើយបងប្អូនអរគុណបាទមានប៉ុណ្ណឹងបាទ។